poly រថយន្ត100គ្រឿងខ្ញុំធានាថាអត់ដាច់តំណងអត់ដាច់កែមទាំង100គ្រឿងបើបងប្រើបច្ចេកទេសទាំងអស់នេះបើចង់ដឹងថាបច្ចេកទេសទាំងអស់នោះគឺធ្វើរបៀបណាដោយវិធីណាហើយប្រើឧបករណ៍អ្វីកុំភ្លេចតាមដានខ្ញុំរហូតដល់ចប់វីដេអូនឹងទាំងអស់គ្នាសូមបច្ចេកទេសទី1គឺបច្ចេកទេសសុខសាស្ត្រដែលខ្ញុំចង់បង្ហាញនោះគឺតកតងជាមួយនឹងការប្រើលបឿនម៉ូទ័រនៅពេលដែលបងប៉ូលីត្រង់កន្លែងកែមឬក៏តំណងបែបនេះគឺការប្រើប្រាស់លបឿនម៉ូទ័រលឿនគឺអាចងាយនឹងដាច់សាច់ថ្នាំងាយនឹងដាច់ថ្នាំកន្លែងតំណងហ្នឹងណាអញ្ចឹងនៅពេលដែលបងប្រើម៉ូទ័រកន្លែងដែលសេរីលេខម៉ូទ័រនេះគឺយើងត្រូវសេរីឲ្យលេខម៉ូទ័រហ្នឹងទាបបំផុតដើម្បីងាយស្រួលក្នុងការគ្រប់គ្រងផ្លែម៉ូទ័រនេះអញ្ចឹងនៅពេលណាដែលបងប៉ូលីកន្លែងកែមតំណងបែបនេះគឺត្រូវតែប្រើប្រាស់លបឿនម៉ូទ័រឲ្យយឺតបំផុតដើម្បីងាយស្រួលគ្រប់គ្រងចំណុចទី2គឺមិនត្រូវប្រើអេប៉ុងដែលរឹងត្រឹមពេកទេនៅត្រង់កន្លែងកែមឬក៏តំណងបែបនេះយើងមិនត្រូវប្រើប៉ុងដែលត្រឹមឬក៏រឹងពេកទេព្រោះវាងាយនឹងស៊ីសាច់ថ្នាំឬស៊ីសាច់ថ្នាំលឿនអញ្ចឹងយើងគ្រប់គ្រងអត់បានអញ្ចឹងហើយខ្ញុំសូមណែនាំថាពេលដែលវាយនៅត្រង់កន្លែងកែមកន្លែងឆ្អៀតឬក៏កន្លែងតំណងក្បែរចំណុចអស់នេះយើងត្រូវប្រើអេប៉ុងដែលយើងទុំមិនត្រឹមពេកមិនរឹងខ្លាំងពេកចំណែកឯចំណុចទី3ដែលខ្ញុំចង់ផ្ដោតសំខាន់នោះគឺតកតងជាមួយនឹងទំហំអេប៉ុងអញ្ចឹងបងដែលប្រើប្រាស់អេប៉ុងនៅពេលដែលយើងវាយនៅត្រង់កន្លែងកែមតំណងហើយតូចបែបនេះតែបងដែលប្រើប្រាស់អេប៉ុងដែលមានទំហំប្រហាក់ប្រហែលទៅនឹងទំហំនៃសាច់ថ្នាំដែលយើងវាយនឹងអត់អញ្ចឹងការប្រើប្រាស់ទំហំអេប៉ុងឲ្យត្រូវជាមួយនឹងសាច់ថ្នាំឬក៏ទីធ្លាលើរថយន្តដែលយើងចង់វាយហ្នឹងគឺសំខាន់មែនទែនព្រោះវាងាយស្រួលនៅក្នុងការគ្រប់គ្រងអេប៉ុងនៅពេលដែលបងវាយអេប៉ុងដែលធំពីប៉ាំងចិត្តទៅយើងមើលទំហំផ្ទៃនឹងអត់បានល្អឬក៏យើងគ្រប់គ្រងកង់អត់បានល្អអញ្ចឹងវាហៀមកកែមឬក៏តំណងកង់នៅលើហ្នឹងវាអាចងាយនឹងស៊ីសាច់ថ្នាំវាឯចំណុចសំខាន់ចំណុចបច្ចេកទេសទី4នោះគឺការប្រើប្រាស់ថ្នាំការប្រើប្រាស់ទឹកថ្នាំនៅលើកែមឬក៏តំណងបែបនេះខ្ញុំអត់ដែលប្រើប្រាស់ថ្នាំដែលមានសភាពកាត់ខ្លាំងឬក៏គ្រើមខ្លាំងយកមកវាយទេអញ្ចឹងថ្នាំដែលខ្ញុំជ្រើសរើសប្រើខ្ញុំប្រើថ្នាំដែលមានសាច់ថ្នាំទន់ឬក៏បានន័យថាវាអត់សូវកាត់ខ្លាំងពេកអញ្ចឹងនៅពេលដែលយើងប៉ូលីយើងប្រើប្រាស់លបឿនម៉ូទ័រប្រមាណត្រឹមត្រូវឬក៏យើងប្រើប្រាស់ទំហំប៉ុងអត់បានត្រឹមត្រូវក៏វាអត់ងាយកាត់ដាច់ស៊ីកែមឬក៏តំណងដែរអញ្ចឹងការប្រើប្រាស់ថ្នាំគឺសំខាន់មែនតើរីឯទី5គឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើ technique ក្នុងការកាន់ម៉ូទ័រនៅពេលដែលអ្នកទាំងអស់គ្នាប៉ូលីនៅត្រង់ចំណុចកែមឬក៏តំណងបែបនេះការប្រើប្រាស់ម៉ូទ័រគួរតែប្រើមុនបែបណាដែលយើងប៉ូលីទៅគឺយើងអាចមើលឃើញនៅត្រង់កន្លែងតំណងឬក៏កែមហ្នឹងយើងត្រូវប្រើបច្ចេកទេសប៉ូលីកាន់ម៉ូទ័របែបណាឲ្យយើងអាចគ្រប់គ្រងនៅចំណុចហានិភ័យបានល្អពេលនោះយើងនឹងប៉ូលីទៅគឺអត់ដាច់កែមអត់ដាច់តំណងទេបើកាលណាបងប៉ូលីបែបនេះអញ្ចឹងបានន័យថាផ្ទៃដែលយើងមើលហ្នឹងគឺយើងមើលអត់ឃើញផ្ទៃដែលវាខ្វះទេអញ្ចឹងការប្រើប្រាស់ម៉ូទ័រកាន់ម៉ូទ័របែបនេះក៏ជាចំណុចសំខាន់មួយដែរដែលខ្ញុំចង់បង្ហាញដូច្នេះក្រៅពី technique ដែលខ្ញុំបង្ហាញទាំងបំផានខាងលើនេះតើបងយល់ឃើញថាមាន technique ណាទៀតអាច comment នៅក្នុង comment បានឬក៏បងចង់ដឹងពីបច្ចេកទេសអីទៀតក៏អាច comment សួរនៅក្នុងវីដេអូនេះបានដែរ